기억에 나가 나 프로비 아 그래서 나가 굿 딱띠모이 스티브스톤 스마트피프 그니 더 보이더 마오 អត់ហ៊ានវាយលុកគ្នាខ្លាំងៗដូចគូមុននេះគូមុននេះវាយគ្នាប្រាំទឹកពេញតែស្នឹកជន់នឹងទីនេះពេញទឹកស្ដោចង់មកចាប់ចាំងសាំងឈ្នះសំណាងនេះណាដោយបន្ទូរិមតេស៊ីជន់លឹងឯងនេះនៅសង្វៀនស្ទឹងមានជ័យការប្រកួតកពូកីឡាករថាកពូអ្នកបដាខារ៉ាបាវបានមានការប្រកួតមិត្តភាពអន្តរជាតិពីគូវងណយជួបជាមួយនឹងដបប្រកាយមកពីប្រទេសថៃបានតែជគូសងសឹកដែរ ថាវងน้อยចុងក្រោយវាយសបវាយដល់ប្រកាយនេះសម្រាប់ទឹកបីដល់ប្រកាយមកសុកចិត្តទេឡាមកសងសឹកវិញហើយមកគូទៀតគឺឈឿនឆៃដែតក៏នឹងជួបជាមួយកីឡាករថៃផងដែរនៅសង្វៀនស្ទឹងមានជ័យល្ងាចនេះម៉ោង 6:30 មិត្តភាពអន្តរជាតិនឹងស្ថាប័នឆ្នាំ2015វេបផ្ដាច់ប្រត់ផងដែរហើយបន្តពីនោះគឺម៉ោង 6:30 នាទីល្ងាចBTV នឹងធ្វើការផ្សាយបន្តផ្ទាល់ការប្រកួតវេបផ្ដាច់ប្រត់តូយូតាមេគង្គក្លឹបឆាំពីនស៊ីពីប្រទេសថៃមកមូលរ៉ាមយូណៃតេដជួបជាមួយនឹងជើងខ្លាំងបឹងកេតអង្គរកម្មវិធីកីឡាសំខាន់របស់ BTV นั่งเปลี่ยนชีโฮแฮ่ตอดเชตอดเชิงช่วยมาเจอพี่มังโกเคียวพรมวีตอเดียนแหน่สดำพรมวีช่วยมาได้มอนพรม ตอดช่วยมีพรมวีมาใหญ่มาสมโตมวยมอนพรมยากระดากระลงเต็มสิบธาชะลอเชิงพรมตอดตามพรมวีเบียดองครูมีพรมจะกงช่วยมีพรมวีจะกงซองเวงมอนพรมจะกงสตามพรมวีตอดจะกงจอบ มาใหญ่จะกุ้งสตาร์มวยมอนพรมตองสายเร่งมาใบได้ลงกันยากระดาลจับจับตึกที่บุยกุ้งเซตที่บุญตึกที่ปีตึกที่ปีกูพิเศษที่บุญมอนพรมมาตัวเขียวพรมเวไม่ยากตึกที่ปีนี่ไหลสั่งบองบัดกดเนียสติฟตงไอเดียไร เนี่ยจะกงช่วยโปรเวจะกงซองเวงมาเป็นรมจับกูนี่คือยังหนึ่งเมียนกาจับสนามจิบตอเดียดน้อยหนึ่งเมียนกาประกวดเบิร์ดทำจุ่มเฉลยนะเวลาปนพอเวลาพอสแตมมาได้โอ้ยมาเป็นรมกระดามุกโปรเว จุกงสตัมบุยเอาตัวต่อเดียดบอลช่วยลายจุกงไม่ต่อการประกวดบอลสตัมมาเจอตัวเขียวมาได้สตัมไปรุ่นเอา ប្រមេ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 ប្
។
សម្រាប់ជើងឯកគូបតារដូវកាលទី4វគ្គបាក់កពូលអ្នកបណ្ដាកម្ពុជាឡៅស៊ីណាតជាមួយមើលសភាអ្នកណាបាន3ពិន្ទុបន្ថែមហើយអាកាសមានឡៅស៊ីណាតក៏បាន4វងណយក៏បាន4ពិន្ទុដូចគ្នាវគ្គលងសវណ្ណឌឿនទេកាពិន្ទុយ៉ាប់ជាងគេដែរលងសវណ្ណឌឿនបាទពី9ចាញ់ទៅ2ចាញ់ទៅ2ហើយអស់ហើយអាកាសចុងក្រោយតែឡៅស៊ីណាតបើសិនថាឧបមារបស់ឡៅស៊ីណាតចាញ់មើលសភាហើយអាកាសរបស់វងណយដែរបាទណាបាទបាទមើលវាចាញ់ឡៅស៊ីណាតវងណយមានពិបាកហើយបាទមិនទេបាទហើយបាទពិបាកមែនទេហើយបាទវាស៊ីសងទៅលើបច្ចេកទេសទេមិនដែរស៊ីសងទៅលើខ្សែកថាគ្រូបឹករេមិនចឹងសម្រាប់ក្រោយបាទកពូអ្នកបណ្ដាលឡៅស៊ីណាតនៅមើលសភានៅក្នុងកម្មវិធីជើងឯកលេខ1គ្រូបូណាវគ្គទឹកប្រាក់4លានរៀលមិនធម្មតាទេអ្នកដែលគ្រោងបានខ្សែក្បាត់នឹងពីរបស់គ្រូបូណារដូវកាលទី4នេះចប់ទឹកទី2គូវិស័យទី4ទឹកទី3បាទទឹកទី3បាទសូមទស្សនាការប្រកួតតទៀតយើងនៅសល់ការចាប់រង្វាន់មួយវគ្គទៀតដែលគេថាវគ្គចុងក្រោយទឹកប្រាក់6លានរៀលរបស់គូបូតាបាទច្រើនរង្វាន់ណាស់ជូនដល់អតិថិជនរបស់គូបូតាដែលទិញគ្រឿងយន្តកសិកម្មឆ្នាំធំហើយកលិសសំវិធទៀតមនភិរមមកគលក្រហមហើយប្រមីណាចូលរៀនអត់ជើងឆ្វេងជិះមកកន្លងប្រំពីអត់ជាប់មកប្រំគ្រាជគុំស្នាមមួយអាដោយអ្វីដែលប្រជាកសិករបានដឹងហើយថាគូបូតានេះមានភ្នាក់ងារចាយចាយទូទាំងប្រទេសនៅខេត្តកំពង់ស្ពឺភ្នាក់ងារចាយចាយគូបូតាសេងហុយនៅខេត្តកំពង់ចាមត្បូងឃ្មុំភ្នាក់ងារចាយចាយគូបូតាហួតស្រឹងបាទថ្ងៃនេះលោកស្រីហួតស្រឹងផ្ដល់វត្តមានដើម្បីជាការចាប់រង្វាន់ជូនដល់អតិថិជនរបស់ខ្លួនដែរភ្នាក់ងារចាយចាយគូបូតាប្រចាំខេត្តតាកែវគឺភ្នាក់ងារចាយចាយគូបូតាបួតពៅបាទប្រចាំនៅខេត្តតាកែវនៅតាមផ្លូវជាតិទៅភ្នំដិននឹងលោកអ្នកឃើញគូបូតាដល់ខំហួតពៅប្រចាំនៅខេត្តតាកែវអ្នកងារចែកចាយគូបូតាមេងពិសីប្រចាំនៅខេត្តក្រចេះនៅផ្លូវជាតិចិត្តដល់ផ្លូវជាតិលេខ7បងប្អូនឃើញហើយនៅមេងពិសីដល់ធំនៅប្រចាំខេត្តក្រចេះអ្នកងារចែកចាយគូបូតាសៀងតូហ៊ីប្រចាំនៅខេត្តបន្ទាយមានជ័យប្រចាំនៅខេត្តបាត់ដំបងគូបូតាសានសម្បត្តិប្រចាំនៅខេត្តឧត្តរមានជ័យគឺគូបូតាជីឈុនប្រចាំនៅខេត្តកោសាត់អ្នកងារចែកចាយគូបូតាអេង6និងឡោះហាងគ្រីប្រចាំនៅខេត្តព្រៃវែងអ្នកងារចែកចាយគូបូតាហ៊ួនខៀងអមៃនេះត្រូវរង្វាន់ដូចគ្នាហើយប្រចាំនៅខេត្តព្រះវិហារផ្នែកអ្នកងារចែកចាយគូបូតាសេងទូចក៏បានត្រូវរង្វាន់ដែរអមៃនេះអាស្ទើរតែគ្រប់បណ្ដាខេត្តទៅហើយហើយនៅតាមបណ្ដាខេត្តទៀតដែលខ្ញុំបានបរិបរមឈ្មោះមិនអស់ច្រើនពេកប្រជា50ទីតាំងឯណោះបាទនៅខេត្តស្ទឹងត្រែងនៅខេត្តកំពតនេះក៏មានដែរតែគូបូតាអ្នកងារចែកចាយថាគ្រប់ខេត្តរាជធានីតែម្ដងបាយតរៀនអោបជង្គង់មកគោខៀវក៏ហោមឡើងយ៉ាងកណ្ដាលទេស៊ីបន្ថាសុំបាយហើយមាត់ព្រមកងកហោមអ្នកបដាល់មកពីកងកបកាយឡាយទី5កងកបជើងគោកគាត់សិលោកម៉ាងម៉នលោកម៉ាងម៉នជាមួយនឹងលោកទេពស៊ីបន្ថានេះកំពុងមិនស៊ីគ្រាមបាននេះចាប់ទឹកចាប់ទឹកទី3នៅទឹកចេញក្រៅអាចេញក្រៅនេះឲ្យទឹកសម្រាប់ការប្រគួតគូវិស័យទី4ទឹកទី4ទៅដល់ទឹកទី4ហើយគូទី4ទឹកទី4ក្នុងមួយទឹកមាន13នាទីទេវាយ3សម្រាប់2បើនិយាយចាប់5នាទីបាទ5ខាតែសម្រាប់2វាយ3ទៅហើយបាទចាប់ដើមនៃការប្រគួតទៀតកពុលក្រហមឈ្មោះរកេមនភិរមកូឃីវឈ្មោះរបស់គេគឺព្រំវីព្រំវីអោបកាច់គ្រៀកដល់អាញាកណាអើយបាទចង្គង់មីនេះសំឡេងណាចុងទៅហើមបាទតែត្រូវអាញាកណាគេធាត់តាន់គាត់តាន់តែប្រឡេងទៅអោបមកចង្គង់យុវជនមីនេះគេថាបើមិនស្លាប់ក៏រាប់ហើយអូរៀត
អាកភិសសម្បត្តិក្រោយដោយបានជម្រាបជូនឡៅស៊ីណាតនិងមើលសភាដណ្ដើមយក3ពិន្ទុហើយបាទថាមិនត្រូវដែរមិនប្រកាសថាឡៅស៊ីណាតឬក៏មើលសភាឈ្នះឈ្នះទេណាបាទវាអាស្រ័យទៅលើបច្ចេកទេសនៃការប្រកួតគឺជើងជម្រាបជូនទេវាមិនមែនអាស្រ័យទៅលើខ្សែកថាទេហើយក៏មិនមែនអាស្រ័យទៅលើជួរខ្វៃដែលខ្សែទេណាបាទអាខ្សែដែរហើយក៏បាញ់ឈ្នះដែរបបាយចេញតរៀតគូនេះមិនសូវសម្រុកបានទេចាប់ពីគូនេះតទៅគឺបឺតខំនឹងធ្វើការប្រកួតជាមួយនឹងកីឡាករវីរភងវវីរភងបាទចាប់ឈ្មោះរបស់គាត់វីរភងវវីរភងបាទមកពីណាគេវវីរភងចាមកពីថៃមកពីថៃមកពីមកពីអីអត្រាឌីតអត្រាឌីតមកពីស្រុកភឿងចាំបាយទៀតយ៉ាងណាទៀតស្មា listen to me you know បាយតចលោជើងរាប់ប្រវីអត់បាយទេអាយ៉ាធាក់ជើងស្ដាំរបស់បង្គោលកំហំមាត់ភិរមរំដាល់ស្ដាំមួយសោយអប់សោយជឹកលើកជង្គង់ឡើងរបស់ប្រវីចាំបបាយទៀតអូមួយនេះអាយ៉ាកណ្ដាលធ្វើការធ្ងន់ហើយបបាយរហូតនេះលៀរផលតបបាយចាំអប់ប្រើជង្គង់មួយអូអាយ៉ាកណ្ដាលសុំទីចាប់ទឹកចាប់ទឹកទី4គូពិសេសទី4គូពិសេសទី4ទី5ដែលជាទឹកប្រាច់ព្រាត់ទឹកចុងក្រោយមង្គលក្រហមមនភរមង្គលខៀវកីឡាករព្រំវីអរគុណដល់គូបតាជម្រើសទី1ក្នុងចិត្តកសិករចាប់គូនេះចាប់ទឹកនេះនឹងឈានដល់ការចាប់ឆ្នោតសំសំណាងចុងក្រោយហើយក៏ឈានដល់ការប្រកួតមិត្តភាពអន្តរជាតិបឺតខាំជួបជាមួយនឹងវេដាផលវវឡាផលតោះឆ្វេងព្រំវីអាស្ដាំឆ្វេងពីព្រំវីជង្គង់ឆ្វេងជង្គង់ឆ្វេងពីមនព្រំហៅផ្ទប់លោកកញ្ញាកដាបបែកតោះទៀតឡើងជង្គង់ស្ដាប់ជង្គង់ឆ្វេងតោះខ្សែរញ៉ៃលោកកញ្ញាកដាបបាយតោះទៀតដាវចូលអោបគ្នាចាច់ទួលទទួលទេបាយចាញ់ដល់លោកកញ្ញាកដាជាថ្មីតោះទៀតមកត្រប់តឆ្វេងពីប្រវីអោបទួលទៀតហើយហើយទួលហើយជួយលើកទៀតពូកំហុសមកត្រប់ឡាជគុំឆ្វេងអោចាច់ហើយមិនយ៉ាយបបាយជាថ្មីតទៀតគាត់ឆ្វេងអត់ដល់ប្រវីបបិរមដាចូលជគុំខ្ទាស់ប្រវីអោគ្នាអត់បាយលោកអញ្ញាកដាបបាយចាប់ទឹកទី5មកចាំមើលអ្នកណាទទួលបានជ័យជំនះមកសម្រាប់គូពិសេសទី4នេះចាំតែបន្តិចទៀតទេយើងនឹងដឹងទាំងអស់គ្នាបង្គោលក្រហមមនព្រំឆ្នាំបង្គោលគ្រឿដោយពិនទុ